fuck? Yeah. What the brand? Ah, yeah. Yamaha Ovan. ឡើយដឹងនិយាយទៀតទេចាំទស្សនាវីដេអូតាមផ្លូវទាំងអស់គ្នាបងប្អូនណាឥឡូវមើលម៉ូតូលេងលេងសិនណានេះឥឡូវមកទៅម្បានយាយពីក្រុមមេគង្គបាន3ម៉ូតូអវ៉ាន់6អសីH3ហើយនឹងអាសិតអវ៉ាន់100ក៏ឈីងអូខេ
ហើយជាមួយបងសិលានៅប្រាដហូតនេះម្តោបងសិលាហើយនឹងទីទីហើយចាំទីទី MSB មួយទៀតហ៎ទីទីច្រើនណាអូខេអូខេណៃមានចាំមានឯតាមផ្លូវចាំអាប់ដេតបន្តទៀតចឹងណាបងប្អូនណាបាយបាយបាក់អឺហុំបាក់អឺហុំបាក់អឺសុំែនអត់បានជីកត្រឹកអីណាពេលណាត្រឹកពោះចោលអត់ចិត្តបាទអង្គុយចាំសមាជិកគ្នាយើងនិយាយថាអស់យើងអង្គុយចាំតាមសុខលាម្នាក់ម្ដងម្ដងពីណាគេប្រាប់បងណាទេបើគេចេះយកផឹកទៅចុយអត់របបដល់ណាហ្នឹងធ្វើបានណាឃើញគេដាក់ចោលណាលឿនសំឡយហេបបាThank you.
my god. Yeah.